តែអាចនិយាយបានថាតើមេរៀនដូចម្តេចដើម្បីរស់នៅជាមួយនឹងសេចក្តីទុកបានគ្មានមេរៀនគិតពីសេចក្តីទុកទេប៉ុន្តែតើមានវិធីគិតដោយម្តេចឬក៏វិធីរស់ដោយម្តេចជាមួយនឹងសេចក្តីទុកនឹងតែម្ដងអញ្ចឹងណាអានឹងមានមេរៀននិយាយតែបើថាធ្វើយ៉ាងណាណោដើម្បីកុំឲ្យមានទុកថាអត់ទេទុកនឹងវាមានទៅហើយទុកជាប្រចាំជាតែទុកយើងមើលមើលកើតមកជាទុកកូនងាមកមានពេលកូនងាណាកើតមកសើចមួយកើតមកណាយំតែមករួចពីជាតែទុកមកជរាទុកអ្នកអាចារ្យនឹងទុកដែរទៅជៀសវាមិនឲ្យលើជៀសបានអត់ជៀសបានអត់ទៅសូត្រផ្លុំមិនឲ្យវាជៀសចាស់បានឥឡូវហ្នឹងហ្នឹងឯងអញ្ចឹងជៀសចាស់មិនបានទេប៉ុន្តែតើមានវិធីគិតដូចម្តេចថាដើម្បីព្រមចាស់ថាចាស់រឿងចាស់វាជៀសអត់បានមិនត្រឹមតែចាស់ទេឈឺទៀតព្យាធិទុកណាជៀសបានទេជៀសបានទេជៀសបានទេអត់យើងធ្វើមិនថាដើម្បីកុំឲ្យមានទុកកុំឲ្យមានមិនបើវាមានហើយមានហើយកំពុងមាននឹងមានគ្រប់ពេលមែនទេអោថាវាឈឺឈឺចោខ្ញុំទ្រាំបានបន្តិចទៅអាមរណៈទុកនោះមកដល់ទៀតទៅជៀសវាមិនអានោះជៀសមិនបានទេជៀសមិនបានទេអញ្ចឹងគ្មានវិធីរៀនណាមួយដើម្បីឲ្យជៀសទុកទេក៏ប៉ុន្តែមានវិធីរៀនថាទុកមកខ្ញុំព្រមទទួលបានដោយញញឹមអានឹងមានយល់ទេយល់ទេយល់ថាម៉េចណាឲ្យតយល់កន្លែងហ្នឹងសុខរមដោះគ្រោះហ្នឹងរកឃើញការពិតកន្លែងហ្នឹងស្រួលហើយពីព្រោះអាទុកកន្លែងហ្នឹងគ្រូពូកែក៏ជួបអ្នកអត់ពូកែក៏ជួបដូចគ្នាហ្នឹងហើយអត់ទុក12កងជាទុក្ខសច្ចៈជាមើលតើមានក្នុងជីវិតយើងអត់មួយទៀតយ៉ាំបច្ឆັງនលៈបតិតំបិទុក្ខំប្រាថ្នាចង់បានរបស់ណាអត់បានដូចចិត្តរបស់យើងចង់ទេកើតទុក្ខអត់កើតទុក្ខអត់កើតទុក្ខអត់ព្រោះចង់បានវាតែវាអត់បានសុថាការខកបំណងរបៀបនេះមានសម្រាប់មនុស្សគ្រប់គ្នាឬក៏សម្រាប់ឯកជនថានរណាក៏មានដែរហ្នឹងហើយញាតិញោមធ្លាប់ខកបំណងហ៎ធ្លាប់ខកបំណងហ៎ធ្លាប់ហ៎ធ្លាប់ខកឡានហ៎កណ្ដាទៅណាហ្នឹងខកឡានហ្នឹងក៏ខំណាមែនទេហ្នឹងហើយវាខកអញ្ចឹងធ្លាប់ខកខកម៉ោងខកពេលមួយទៀតបិយេហិវបយោខោកោទុក្ខោស្រឡាញ់របស់ណាវាទៅជាព្រាត់ប្រះពីរបស់នឹងរបស់ជាទីស្រឡាញ់នឹងវាបែកពីរបស់នឹងកើតទុក្ខអត់ទុក្ខអត់ទុក្ខអត់អាព្រាត់ឲ្យមិនទុក្ខមានអារបស់មិនសូវស្រឡាញ់ទេឬរបស់ណាស្អប់ឲ្យវាទៅឲ្យស្រឡាញ់ទៅអានឹងប៉ុន្តែបើរបស់ជាទីស្រឡាញ់ជាទីពេញចិត្តហ្នឹងកើតទុកហើយជាហ្មិចបើវានៅនឹងមែនទេមែនទេមិនក៏មានម៉ាត់ខ្ជិលមើលលោក
ឆ្លើយលឺៗមួយមើលមែនអត់ហ្នឹងហើយមួយទៀតអបយេហេសំបយោគោទុក្ខោស្អប់របស់ស្អីវាជួបតែអារបស់ហ្នឹងអាហ្នឹងកើតទុក្ខអត់យើវាអាចស្អប់មុខតបិហ្នឹងដល់មកទៀតហើយអត់តែជួបទេអាហ្នឹងអត់តែជួបទេស្អប់អីជួបហ្នឹងខ្មែរយើងគេហៅថាអីស្អប់អីស្អប់ចំពប់លើជួបមនុស្សដែលយើងស្អប់ហ្នឹងសួរតែសុខអត់អាចិននេះសុខអត់ទោះបីជាញាតិញោមកំពុងមកស្ដាប់ធួរអញ្ចឹងកំពុងសប្បាយចិត្តស្ដាប់ធួរអញ្ចឹងណាអីស្ដាប់តែឃើញម្នាក់ណានោះដែលឆ្លប់ឆ្លោះជាមួយយើងមកអង្គុយចិត្តយើងហ្នឹងចិត្តហ្នឹងមិនចិត្តហ្នឹងសង្ស័យតែក្ដៅងោចេញពីកន្លែងធួរមុនហ្នឹងហ៎មិនដឹងមែនទេហ្នឹងណាស្អប់របស់ណាជួបរបស់ហ្នឹងជាទុកឃើញទេដូច្នេះសេចក្តីទុកទាំងអស់នេះហេតុដែលនាំឲ្យកើតទុកទាំងអស់នេះគ្មាននរណាជៀសបានទេសូម្បីជីវិតព្រះសម្មាសម្ពុទ្ធណាក៏ព្រះអង្គជួបដែរប៉ុន្តែក្រំតទុកហ្នឹងវាចែកចេញជាពីរជាសាធារណៈទុកនិងអសាធារណៈទុកអញ្ចឹងយល់ពីទុកហ្នឹងសិនសាធារណៈទុកគឺជាតិទុកជារាទុកជាធិទុកមរណៈទុកគ្មានអ្នកណាជៀសផុតទេសូម្បីព្រះអរហន្តមានដែរទេវតាទោះបីមិនមានទុកពីរកណ្ដាលគឺជារាទុកនិងជាធិទុកក៏ប៉ុន្តែមានជាតិទុកនិងមរណៈទុកដែរណាទេវតាប្រអិនប្រព្រំណាមានតែពីរហ្នឹងដែរប៉ុន្តែអ្វីដែលលើសគ្នាគឺទុកផ្លូវចិត្តព្រះដែលមានពភៈត្រូវគេសួរថាបបិទ្ធព្រះអង្គដល់ចម្រើនតើព្រះខ័យណាស្របមានការទុកអត់ព្រះអង្គថាមានដោយចំណែកដែលគួរមានមានន័យថាមានខ្លះអត់ខ្លះតែបើបុថុជនទាំងពីរនឹងពេញបឹកហើយគេទៅណាបើព្រះអង្គថាពេញនឹងញាតិញោមញាតិញោមហើយទុកសុទ្ធតែទុកមានតែញាតិញោមហ៎ថាអ្នកទេសនឹងក៏វាមានដែរយល់ទេថាអ្នកទេសនឹងក៏វាមានដែរយល់ទេអ្នកទេសនឹងមានទុកអត់គាត់យល់ទៅចុកជើងហ៎ឃើញទេទុកនឹងមានអត់ឈឺកផ្ដាសាយមានអត់មានហ្នឹងបួសយូរពេកទៅគេការចោលការទុកអត់ការទុកហ្នឹងហើយហ៎ថាម៉េចហ្នឹងហើយកលឹមវាជារឿងធម្មតាការពិតគឺការពិតព្រះសម្មាសម្ពុទ្ធព្រះអង្គឧទាហរណ៍អញ្ចេះថាទុក្ខបឋជជននេះណាគឺវាមានសពគ្រប់ទាំងអស់ឧបមាដូចជាផ្លែព្រួញមួយដែលគេលាបថ្នាំពឹសថ្នាំពុលហើយបាញ់មកត្រូវខ្លួនយើងបឹបថាត្រូវផ្លូវចុះមកបឹបមកមកតម្ងន់ផ្លែព្រួញមុតហ្នឹងឈឺទេឈឺទេឈឺអាឈឺមកមុខផ្លែព្រួញហ្នឹងវាឈឺហើយប៉ុន្តែវាដោយសារមានថ្នាំពឹសវាជ្រាបចូលតាមសរសៃឈាមទៀតអញ
អញ្ចឹងសេចក្តីទុក្ខនឹងវាមិនមែនបៀតបៀនតែកន្លែងមុតនឹងទេវានាំណក់ចរន្តឈាមទៅដល់បេះដូងទៅដល់ខួរក្បាលទៀតធ្វើឲ្យយើងក្តៅខ្លួនធ្វើឲ្យយើងចុកចាប់រហូតដល់ស្លាប់ក៏មានដែរដោយសារថ្នាំពឹសនឹងយល់ទេយល់ទេអញ្ចឹងឈឺចំតែមុខនឹងឬក៏វារៀបដាលដល់បេះដូងហ្នឹងហើយមួយទៀតផ្លែព្រួយមួយទៀតមុតចំតនឹងដូចគ្នាតែអត់មានថ្នាំពឹសទេអញ្ចឹងវាមុតតណាវាឈឺតនឹងតែអត់បាននាំថ្នាំពឹសនឹងទៅធ្វើទុកដល់បេះដូងទេយល់ទេសេចក្តីទុកទាំងពីរនឹងព្រះអង្គថាសេចក្តីទុកវត្ថុជនដូចព្រួយមានពឹសរីឯសេចក្តីទុករបស់ប្រខេណាស្រុកដូចព្រួយដែលអត់ពឹសនៅពេលដែលគេវាយលោកនៅពេលដែលគេបៀតបួនលោកឈឺដែរតាសេរីបុត្រហ្នឹងគេដាក់ម្ដាច់បឹកពីក្រៅឈឺអត់ឈឺប៉ុន្តែអត់ឈឺចិត្តទេយើងនៅគេដែលគេបៀតបៀនជឿនការគេវាយមិនដល់ផងប៉ុន្តែឈឺដេកមិនលក់ទេណាយើងមែនទេខណៈគេស្ដីឲ្យសោះហ្នឹងឈឺចិត្តដេកមិនលក់ផងមុំតវៃទៀតមែនទេហ្នឹងឯងទុករបស់ពធជននឹងអញ្ចឹងអញ្ចឹងព្រះធម៌ដែលអាចដោះស្រាយបានគឺអាទុកជ្រាបដល់បេះដូងនេះគឺដែលទុកជ្រាបទៅដល់សណ្ដានណាចិត្តព្រះធម៌ជួយបានតែហ្នឹងតែបើថាព្រះធម៌ទៅជួយមិនកុំឲ្យចាស់កុំឲ្យឈឺកុំឲ្យស្លាប់ជួយអាចបានទេអាហ្នឹងព្រោះរបស់សម្រាប់ចាស់សម្រាប់ឈឺវាកើតមកហើយហើយហ្នឹងឯងអញ្ចឹងវិធីសាស្ត្រដើម្បីគិតថានៅពេលដែលសេចក្តីទុកមកបៀតបៀនកុំឲ្យវាជ្រាបទៅដល់បេះដូងតទៅទៀតវាទល់តែបង្កើតជាមេរៀនប្រចាំជីវិតរាល់ថ្ងៃពិចារណារាល់ថ្ងៃនេះមេរៀនអញ្ចឹងមានតែថាដើម្បីកុំឲ្យជួបទុកគ្មានទេប៉ុន្តែថាទុកមកដល់ត្រូវគិតរបៀបមិនមានវាទៅជាប្រកម្មដ្ឋានទៅជាវិធីនៃការគិតរាល់ថ្ងៃឧទាហរណ៍នៅក្នុងអភិនហបច្ចវេកណៈបងឲ្យគិតទុកជាមុនថាជរាធម្មមហេជរិងអនតីតោអាត្មាអញគង់តែចាស់ទេអត់ខ្លាចចាស់ទេណាអត់មានទរត់ឆ្នាំការពារចាស់ទេណាពិចារណាថាអាត្មាអញគង់តែចាស់ទេដឹងយ៉ាងថាគង់តែចាស់ទេបើមិនចង់ចាស់ដល់រត់ចងកចងកពីក្មេងទៅលែងបានចាស់ប៉ុនកុំធ្វើណាស់អាត្មាថាទេញាតិញោមចង់អាយុវែងទេចង់បានអាយុវែងទេចង់ចាស់ទេអាត្មាសួរថាចង់រស់បានយូរអត់ចង់ចាស់អត់ធ្វើមិនកើតរបស់ហ្នឹងតើកាលណាយើងចង់រស់យូរដល់ព្រមចាស់មិនអញ្ចឹងហើយបើមិនចង់ចាស់ដល់កុំចង់រស់យូររឿងនោះអញ្ចឹងហ្នឹងឯងអញ្ចឹងនៅពេលដែលចាស់មកដល់វាអត់មានអន់ចិត្តអីទេមានន័យថារបស់ដែលត្រូវកើតឥឡូវកើតហើយយើងដឹងអញ្ចឹងដឹងអញ្ចឹងអាការពិចារណាមុនវាដឹងអញ្ចឹងឃើញទេវាដឹងអញ្ចឹងថារបស់ដែលត្រូវចាស់ឥឡូវវាចាស់ហើយពីព្រោះវាត្រូវចាស់ពួកខ្ញុំដឹងមុនខ្ញុំដឹងយូរហើយថាហ្នឹងវាត្រូវចាស់អញ្ចឹងនេះគឺជាវិធីសាស្ត្រនៃការគិតដើម្បីកុំឲ្យចាស់នឹងញោមញីដូចជាឆ្នាំពុលនោះចាស់ទៅឃើញទេអ្នកដល់ព្រមចាស់ទៅនឹងលែងកើតទុកហ្មងចាស់អីចាស់ទៅហ៎នឹងអាជារៀទុកទៅទុកតកាយឯងទៅអញមិនទៅឈឺចិត្តអីជាមួយចាស់
នឹងជាវិធីគិតព្រមចាស់ហើយបើយើងកែកូនឯងបន្តិចបន្តួចអីទៅពូលីអីខ្លះទៅអាហ្នឹងល្អមើលខ្លះទៅមិនអីទេអាហ្នឹងបើវាសមចំណោមគេមួយទៀតពិចារណាថាព្យាធិធម្មមហេព្យាធឹងអនតីតោអាត្មាអញគង់តែឈឺតែអាអត់តន់ឈឺហ្នឹងកំពុងតែសុខភាពល្អហ្នឹងត្រូវពិចារណារឿយរឿយថាឈឺនឹងមិនមែនតែគេទេថ្ងៃណាមួយអញឈឺដែរគិតទុកមុនពិចារណាទុកមុនមនុស្សដែលមិនបានពិចារណារឿងនឹងទុកមុនណាដល់តែធ្លាក់ខ្លួនឈឺគ្រប់ទទួលអត់បានទទួលអត់បានអ្នកខ្លះស្លាប់ខ្លួនកើតអេតកើតអីស្លាប់ខ្លួនបាត់មកពីអីមកពីស្រវឹងស្រវឹងស្រវឹងស្រាងាយស្វាងទៅណាស្រវឹងជីវិតនេះងាយទេអ្នកខ្លះស្រវឹងដល់អាយុ50ទៅ60មិនតន់ស្វាងផង60អើយកាន់សិលទៅទេមិនតន់នេះនៅស្រវឹងឡើយហេមែនទេមែនទេកំណាញ់អាមេនមួយម៉ាត់ដល់ហ្មងអញ្ចឹងបាននៅក្នុងទេវទូតហ្នឹងយមរាជសួរថាតើអ្នកឯងធ្លាប់ឃើញមនុស្សចាស់ជរាដើរកងកងញញីញញោធ្លាប់ឃើញអត់ឃើញបើឃើញគិតថាម៉េចទេមិនដឹងគិតថាម៉េចទេឥឡូវលវរស៊ីរចុកអាណាទៅគិតអីឈឺចាស់ក៏ចាស់ទៅអាហ្នឹងឯងប្រមាថចុកគិតដែលត្រូវគិតថាម៉េចគិតថាការចាស់នេះណាមិនមែនតែគាត់ទេអាត្មាអញក៏ចាស់ដែរឈឺហ្នឹងក៏មិនមែនគាត់ដែរអាត្មាអញអាចឈឺថ្ងៃណាមួយដូច្នេះការងារឯណាដែលគួរធ្វើត្រូវតែធ្វើឲ្យហើយមិនប្រហែសមនុស្សច្រើនណាស់ឲ្យតែនិយាយពីសេចក្តីល្អនិយាយពីការរសាសិលចាំចាស់សួរថាមនុស្សប្រមាណអ្នករស់ដល់ពេលចាស់អីលើនេះនិយាយហែខ្មោចចៅច្រើនណាស់មែនទេហ្នឹងហើយមួយទៀតមរណៈធម្មមហិមរណងអតតីតោអាត្មាអញគង់តែស្លាប់ទេពិចារណាអញ្ចឹងព្រះពុទ្ធណានៅពេលដែលឃើញអ្នកណាមានអបនិស្ស័យហើយឃើញថាជីវិតនៅនឹងជាតិស្លាប់ដូចព្រះអង្គទៅប្រោះនាងពេសការធីតាអញ្ចឹងព្រះអង្គថា3ខែទៀតនាងនឹងស្លាប់ហើយនាងកមុំនឹងព្រះពុទ្ធអត់មានទូរាយមុនថាធ្វើម៉េចមកឲ្យស្លាប់ទេពីព្រោះជីវិតនាងនឹងត្រូវតែស្លាប់ទៅណាក៏ស្លាប់ដែរប៉ុន្តែស្លាប់វាជារឿងកំណត់របស់ជីវិតសំខាន់គឺថាតើមុនស្លាប់នាងត្រូវធ្វើអីអញ្ចឹងដូចថ្ងៃលិចអញ្ចឹងសំខាន់គ្មាននរណាទៅសូត្ររេមុនកុំឲ្យថ្ងៃលិចទេតែថ្ងៃវាត្រូវលិចហើយប៉ុន្តែសំខាន់នៅពេលពន្លឺថ្ងៃនៅមានត្រូវធ្វើអីឲ្យបានពីប្រយោជន៍អំពីពន្លឺថ្ងៃហ្នឹងបើលើគេថាអូថ្ងៃជិតលិចហើយយំបណ្ដោយបន្តិចទៀតងឹតហើយបន្តិចទៀតងឹតមនុស្សបែបហ្នឹងអត់មានបញ្ញាទេឃើញទេចឹងមែនទេញាតិញោមតើមានវិធីអ្វីទៅសូត្រកុំឲ្យថ្ងៃលិចទេអត់ទេប៉ុន្តែមនុស្សដែលយល់ថាថ្ងៃនឹងពិតជាលិចតើលិចវាអស់ពន្លឺអញ្ចឹងត្រូវធ្វើអីមុនពេលថ្ងៃលិចត្រូវទៅធ្វើការងារដកស្ទូងអីរួចធ្វើទៅតែចាំតិចទៀតវាអស់ពេលធ្វើយ៉ាងណាមិញការពិចារណាសេចក្តីស្លាប់នឹងដូចគ្នាយើងអាចធ្វើវាបាននៅពេលដែលយើងមានជីវិតនេះឯងបងទៅសំដែងអំពីមរណានុស្តិឲ្យនាងនឹងស្ដាប់នាងនឹងពិចារណាពីសេចក្តីស្លាប់នឹង3ខែដល់ថ្ងៃនាងស្លាប់ព្រះអង្គទៅម្ដងទៀតទៅសំដែងអំពីនាងមកពីណាទៅណាអីនោះស្មាធប់សំដែងយកឲ្យរឿងហ្នឹង
ថ្ងៃបន្តិចទៅនាងក៏ត្រូវស្លាប់ដោយឪពុកនឹងភ្ញាក់ដៃត្រូវអាត្រល់នឹងបុកទ្រូងស្លាប់ទៅព្រះពុទ្ធមិនមែនទៅប្រោះមិនឲ្យស្លាប់ទេព្រះពុទ្ធទៅតម្រង់ទិសដៅថាតើមុនស្លាប់ត្រូវធ្វើអីតែស្លាប់ស្លាប់ហើយព្រះពុទ្ធខ្លួនឯងក៏ត្រូវតែបរិនិព្វានដែរប៉ុន្តែដែលព្រះអង្គបង្រៀនមនុស្សមិនមែនទៅប្រើវិធីកុំឲ្យស្លាប់ទេពីព្រោះវាជាច្បាប់ធម្មជាតិអត់មានអ្នកកែប្រែបានទេនឹងចំពោះសាធារណៈទុកជាតិជារៀបជាតិមរណៈនឹងចំពោះរបស់ពេញចិត្តនឹងមិនពេញចិត្តនេះសัพពេហេមេបិយេហេមេនីពេហេនីនីភាវោវិនីភាវោនឹងពិចារណាចារណាមុនថាអាត្មាអញគង់តែប្រត់ប្រះគង់តែនិរិះចៈរបស់ជាទីស្រឡាញ់ជាទីគប់ចិត្តទៅជាធម្មតាឲ្យទៅជាប្រកម្មដ្ឋានរាល់ថ្ងៃនៅឃើញគេប្រត់ប្រះអីនឹកឃើញខ្លួនឯងភ្លាមថាអញគង់តែបែកគ្នានៅឃើញតែឃើញគេបាក់បាក់គ្នានៅឃើញគេបាត់របស់នៅឃើញគេខូចខាតអីដាក់ខ្លួនឯងភ្លាមថាអាត្មាអញគង់តែមានថ្ងៃនឹងឃើញទេគង់តែមានថ្ងៃនឹងដោយអាត្មាកាលដែលយោមប្រុសអាត្មានៅគាត់បើកឡានជូនទៅសម្ដែងធម៌គ្រប់ទីកន្លែងឲ្យតែឃើញគេដោតទួងសទៅគាត់តែងតែនិយាយថាមិនមែនតែគេទេថ្ងៃណាគង់តែយើងឃើញទេគាត់និយាយតែអញ្ចឹងហើយយើងចិត្តទៅយកមកដាក់ក្នុងចិត្តយើងដូចគ្នាអញ្ចឹងឲ្យតែឃើញគេលើកទួងសមួយទួងសនោះទួងអីទួងសនោះទួងចាញ់ទួងចោះចាញ់វៃគ្នាអីតបោះទួងសចាញ់ហ្នឹងប៉ុន្តែញាតញោមឥឡូវមិនសូវស្ម័គ្រចិត្តចាញ់ទេធម្មជាតិគេប្រាប់ថាចាញ់ហើយសក់ស្កូវនេះហើយតែមកសអញដាក់ឲ្យខ្មៅមើលឥឡូវច្រឡំនិយាយខ្លះមកមួយច្រឡំតាមពិតគេឲ្យសញ្ញាហើយប៉ុន្តែមិនព្រមមែនទេហ្នឹងហើយដល់ពេលມັນយូរប៉ុន្មានក៏គាត់ស្លាប់មែនដល់គាត់ស្លាប់ទៅអាត្មានិយាយម្ចាស់ម្ដងពីមុននិយាយថាມັນមែនតែគេទេថ្ងៃណាមួយគង់តែដល់រឿងយើងឥឡូវអាត្មានាំគ្នានិយាយជាមួយញោមស្រីវិញថាມັນមែនតែញោមយើងគេគេក៏អញ្ចឹងដែរប៉ុន្តែដូចតែគ្នាណាមែនទេពីមុនយើងអត់តាន់មានអ្នកនៅជុំវិញខ្លួនស្លាប់ញាតិជាទីស្រឡាញ់របស់យើងមិនតាន់ស្លាប់យើងថាມັນមែនតែគេទេពេលឃើញគេស្លាប់ណាគង់តែថ្ងៃណាមួយដល់រឿងយើងឥឡូវដល់ញាតិនៅជុំវិញយើងចិត្តយើងស្លាប់ឃើញគេស្លាប់ទៀតថាមិនមែនតែពុកយើងទេអ្នកដតីក៏ស្លាប់ត្រៀមចិត្តទុកមុនដល់តែពេលវាមកដល់មានន័យថាជីវិតហ្នឹងដើរតាមអ្វីដែលយើងបានគិតប៉ុន្តែពិតអ្នកគិតក៏ស្លាប់អ្នកមិនគិតក៏ស្លាប់ក៏បែកដូចគ្នាប៉ុន្តែអ្វីដែលខុសគ្នាអ្នកដែលមិនដែលគិតក៏ទុកខ្លាំងដោយពេលស្អីនោះក្រុមអ្នកចម្រៀងអីក្លាប់ឡានស្លាប់អីអីហ្នឹងម្ដាយខណៈដឹងថាកូនស្លាប់ស្លប់ដឹងខ្លួនតិចស្លប់ដឹងខ្លួនតិចស្លប់ដឹងខ្លួនតិចស្លប់ដោយសារអីដោយសារមិនដែលគិតថាអាការបែកបាក់នេះវាគង់តែមកដល់ថ្ងៃណាមួយដែលយើងមិនបានគិតទុកសម្រាប់អ្នកដែលមានប្រកម្មថានឹងគិតពិចារណាដល់ពេលស្លាប់គឺជាអ្នកចាត់ចែងកម្មវិធីបន់ដោយស្រួលមានន័យថាអ្នកទៅក្រាន់តែទៅមុនយើងមួយចម្រៀនតែបន្តិចទេយើងទៅតាមមានស្អីមានអីណាចាំបាច់យំបែបបបច្រើនទៅ
អ្នកស្លាប់គេមិនទៅយំស្ដាយខ្លួនគេផងឯងទៅយំស្ដាយអីម៉េចមែនទេគិតធូធូតាមពិតវាអញ្ចឹងមែនព្រះអង្គថាអ្នកហិរុណណាំងវាសោកោវាយាវញ្ញាបរទេវនីការយំការសឹកសួលការសោកសៅរោគឲ្យបានជាប្រយោជន៍តន្តិចសម្រាប់អ្នកស្លាប់អត់មានគឺជាអំពើអត់ប្រយោជន៍ប៉ុន្តែយើងបើថាប្តីស្លាប់ឯងបើប្រពន្ធយំគេថាប្រពន្ធហ្នឹងអត់ស្រឡាញ់ប្តីមែនទេមែនទេហ្នឹងហើយអញ្ចឹងទៅបានអ្នកខ្លះទៅស្លាប់ទៅខំយំឲ្យលឺឮអ្នកខ្លះជួលគេយំទៀតខ្មោចអ្នកធំខ្លះអាត្មាធ្លាប់ដឹងពួកវាអត់មានអ្នកយំជួនកាលវាអក្រក់ពេកយោដល់អញ្ចឹងជួលអ្នកយំដល់ជួលអ្នកយំអ្នកបើកឡានសពហ្នឹងវាធុញវាយំឮពេកយោតលោបើកឮនោះកាត់ចាប់ប្រាំងងក់អញ្ចឹងទៅទៀតទៅវាតិចក្បាលគ្នាស្រោចពេញតឡានខ្មោចអញ្ចឹងទៅពូវាមិនមែនជាការយំប៉ិតជួលគេឲ្យយំហ្មងដល់គេគិតថាខ្មោចណាដែលងាប់ទៅគេយំច្រើនអាហ្នឹងខ្មោចល្អបើជាតាអាត្មាស្លាប់អាត្មាដាក់បញ្ញត្តិឲ្យបងប្អូនទាំងអស់អត់ឲ្យណាយំឲ្យមួយហើយអាត្មាថាទៀតថាបើចៅល្អកូនល្អណាបានធ្វើសេចក្តីល្អចំពោះគាត់ហើយអត់យំទេតែពីណាយំនៅនឹងធ្លាប់ធ្វើបាបគាត់ហ្មងមិនយំអាត្មាអញ្ចឹងដល់ពេលហែសពជីតាអាត្មាហ្នឹងតសានហ្នឹងយំម្នាក់យំលឺហើយគាត់ហ្នឹងខូចមិនដែលបំរើឪពុកហ្នឹងឲ្យបានល្អទេកូនខូចមួយហ្នឹងយំជាងគេសង្ស័យអាសនោះថាអញធ្វើបាបអូនណាណាក្រៅពីហ្នឹងអត់យំបើថាសឹកសួលអីបន្តិចបន្តួចជាងទឹកភ្នែកអីបន្តិចបន្តួចហើយកងអាត្មាស្លាប់មួយទៀតម្ដាយញោមស្រីតោះឪពុកញោមស្រីហ្នឹងអ្នកដែលគេនៅបំរើអ្នកដែលគេយកចិត្តទុកដាក់គ្មានសូវយំអីទេដោយឡែកអ្នកដែលមិនដែលទៅអើតហ្នឹងដល់ទៅពេលឈឺក៏មិនទៅអីក៏មិនទៅដល់ពេលស្លាប់ទៅដល់ហ៊ូយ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 អានេះប្រអួតយំយកបន្ទុកអានេះយំយកបន្ទុកនឹងអ្នកខ្លះក៏គេយំចេញពីចិត្តដែរមិនទាំងអស់ទេណាណាព្រោះតែមិនបានគិតអាមិនបានគិតអាស្រឡាញ់ខ្លាំងហ្នឹងអានឹងវាយំចឹងមែនហើយមិនទាំងអស់ទេណាប៉ុន្តែអ្វីដែលមេរៀននេះដូចថាធ្វើម៉េចដើម្បីឲ្យបានសុខជាមួយនឹងរបស់ហ្នឹងពួករបស់ហ្នឹងវាត្រូវមកគឺជារបស់ដែលយើងត្រូវពិចារណារឿយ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 គ្រាន់តែពេលដែលស្លាប់មកដល់បែកបាក់មកដល់យើងដឹងថាអរបស់ត្រូវបែកឥឡូវវាបែកហើយអ្នកដែលមានការពិចារណាក្នុងចិត្តដូចនាងមល្លិកាប្រពន្ធរបស់ពុនធុលសេនាបតីពុនធុលសេនាបតីជាមន្ត្រីល្អអញ្ចឹងបើថាធ្វើជាមនុស្សល្អជាងការនៅក្នុងសង្គមមនុស្សអាក្រក់ហ្នឹងបាក់រស់ដែរនៅពេលដែលអាមាត្យដតីកាត់ក្តីកោងគាត់នឹងជាសេនាបតីបានអញ្ញាសឹកអំពីបរិជាដើរជួយប្រជាជនកាត់ក្តីត្រូវថាត្រូវខុសថាខុសអាមាត្យក្បត់នឹងទៅចាត់ចុចបរិជាថាពុនធុលសេនាបតីនឹងចង់សោយរាជចង់សម្លាប់បរិជានឹងគ្មានគិតកបល់យកអីទេក៏ចាត់គេឲ្យសម្លាប់ពុនធុលសេនាបតីជាមួយកូនប្រុសបង្កើតរបស់គាត់32នាក់គាត់មានកូនភ្លោះ16ដងប៉ាកែណាកូនភ្លោះញាតិញោមដែលមានភ្លោះឯង16ដង16ហើយ22 30 32កូនធ្វើកងតបទាំងអស់
ព្រះរាជាសម្លាប់ផ្ដាច់គូជទាំងអស់ទាំងឪពុកមួយកូន32នាក់ពេលមួយហ្នឹងនាងមាលិកាជាមួយកូនប្រសា32នាក់ដែរកំពុងធ្វើទៀនថ្វាយចង្ហាន់ព្រះសិរីបុត្រនិងព្រះសង្ឃគេឲ្យសម្បត់មកថាស្វាមីរបស់អ្នកកូនប្រុសរបស់អ្នក32នាក់ត្រូវគេលបធ្វើឃាតអស់ហើយនាងអានសម្បត់ហើយសញ្ជប់សញ្ជឹងមកសន្ទុះដឹងថារបស់ស្លាប់ហើយនិយាយអត់បានមកវិញទេនាងក៏មូញាត់នៅនឹងភ្នត់សម្ពត់ហើយប្រកេនប្រសងទៀតហ្នឹងដែរមនុស្សមានការពិចារណាទុកមុនយល់ទេរបៀបអញ្ចឹងមិនមិនស្រឡាញ់ប្តីទេមិនមិនស្រឡាញ់កូនទេប៉ុន្តែមនុស្សយល់ពីការពិតដូច្នេះសំដីនេះគួរសួរថាតើមានវិធីគិតដូចម្តេចដើម្បីតស៊ូបានជាមួយនឹងសេចក្តីទុកឬក៏សេចក្តីប្រត្រាស់ដែលវាមកដល់ជីវិតនឹងមានដល់ពេលអញ្ចឹងទៅកប់ជូនពេលមួយហ្នឹងទាសីម្នាក់លើកចានចង្ហាន់មកថាចង្ហាន់មកហ្នឹងជាពុកជើងដួលទៅវាបែកចានដល់តែបែកចាននៅនឹងមុខហ្នឹងព្រះសារីបុត្របានមានព្រះថេរដីកាទៅនាងមល្លិកានឹងថាមហាឧបាសិការបស់ណាវាបែកឲ្យវាបែកចោះទោះតែបែកវាបែកហើយចូលនាងកុំញ៉ាំងសេចក្តីក្រោតឲ្យកើតអីពីព្រោះវាមិនបានមកវិញទេស្រាប់តែនាងលាតត្រដាងថាលោកម្ចាស់ហើយទៅប្រកាន់អីចានដែលមិនមានតម្លៃតិចតួចនេះអំបញ្ញមិញខ្ញុំកណែទទួលសម្បត្តិថាប្តីនិងកូនប្រសាកូនបង្កើតរបស់ខ្ញុំ32នាក់ស្លាប់អស់ហើយខ្ញុំមិនទាំងលន់មាត់បន្តិចផងទៅបន្តោអីអាចានបែកបន្តិចនោះអស់ចាអស់ចាទេមិនមិនស្រឡាញ់ប្តីមិនបន់ឲ្យតែប្តីងប់ងាររួមមួយទៀតមែនទេគឺយល់ទៅដល់ការពិតថារបស់នឹងទោះបីជាសោកសៅក៏យកមកវិញមិនបានដែរនេះជាការគិតទុកមុនវាធ្វើឲ្យចិត្តហ្នឹងមិនជ្រាបទៅដោយសេចក្តីទុកកង្វល់ហ្នឹងតទៅទៀតចុះបើឡាយតដេកឥឡូវបើសិនបើនាងដឹងព្រាមយំប្រកាច់នៅហ្នឹងអាបុនក៏ឈប់ធ្វើអាស្អីក៏ឈប់ធ្វើអីដេកយំឈឺមានប្រយោជន៍អីហ្នឹងឯងវាមានតែបន្ថែមសេចក្តីទុកអញ្ចឹងការយល់អំពីសេចក្តីទុកហ្នឹងឲ្យច្បាស់ទើបយើងឈប់ខ្លាចទុកឧទាហរណ៍ពីក្មេងនៅពេលយំចាស់ក៏តែងបង្លែកឧទាហរណ៍ថាមនុស្សភូមិហ្នឹងមានតែម្នាក់ដោះពុកមាត់វែងហើយពេលយំម្ដាយទៀតតែស្រែកថាបកកែយំតានឹងមកគ្រាវឥឡូវហើយតានឹងក៏ស្រែកអែមអែមអញ្ចឹងក្មេងហ្នឹងខ្លាចលែងយំវាខ្លាចមែនអញ្ចឹងខ្លាចឲ្យទៅយំតានឹងស្រែកអែមគ្រាវឥឡូវភ័យឈប់យំប៉ុន្តែក្មេងប្រុសហ្នឹងដល់ធំម្ដងបន្តិចដល់ពេញកន្លោះទៅខ្លួនឯងក៏ដោះពុកមាត់ដែរតានឹងមកអែមទៀតមើលតានឹងមកអែមគ្រាវឥឡូវគ្រាវតាឯងវិញឥឡូវមានន័យថាស្គាល់ច្បាស់ថាដោះពុកមាត់វាជារឿងធម្មតាម្ដងមនុស្សប្រុសវាអត់មានអីចម្លែកទេដល់តែដឹងច្បាស់ឈប់ខ្លាចហើយមែនទេដូចមនុស្សខ្លាចខ្មោចចឹងមកវាមិនស្គាល់ខ្មោចបើស្គាល់ខ្មោចឈប់ខ្លាចមែនអត់ឈប់ឆ្លើយហ្នឹងឯងមួយម៉ោងជាងប៉ុណ្ណឹងចុះណាមិនតទៅទៀតទេដល់ពេលវិសាបាយអូយើងមិនតសួតមុនផងណាហ្នឹងឯងទៅអធិស្ឋានផងព្រោះអាត្មា
កម្មវិធីត្រូវសម្ដែងមកនឹងបាទសូមអធិស្ឋានពីព្រះថេរាថេរៈគ្រប់ព្រះអង្គឯកសម្ដែងធូរលើលួខ្វះខាត់យ៉ាងណាសូមអធិស្ឋានសំគួរតាមពេលវេលាប៉ុណ្ណេះឯងអេវ៉ាំងសាធុក៏តិចតិចបាទសូមអនុមោទនាសាធុបន្តិចបន្តិចសូមអនុមោទនាសាធុតិចតិចបើជេរបតិចលឺលឺសូមអនុមោទនាលើប្រាក់បូជាពធទេសនាបានច្រើនណាស់នេះទៅបរៀននៅមហាវិទ្យាល័យ1ម៉ោងស៊ីមិនបានប៉ុណ្ណឹងឯណាបាន400ដុល្លារហើយនឹង230000នឹងនឹងលើនេះមានប្រសងគង់ស្ថាបធទីនេះមានចំនួន5អង្គសម្បែងចែកនៅប្រពធទេសនានឹងប្រវណ្ណាផ្ចាយ4កាលណាគ្រប់អង្គក្នុង1អង្គ80ដុល្លារ80ដុល្លារ5ដងវា400អញ្ចឹងណាណែអស់ហើយ400ហ្នឹងហើយ200000ទៀតចែកជា40000ក្នុង1អង្គទៀត4 5ដង20ណែអាត្មាយកកតុយនឹងដាក់ការទូសាបាទសូមអនុមោទនាជាបឋមសូមមស្ការថ្វាយបង្គំចំពោះគុណការទាំង3ដោយសេចក្តីគោរពជ្រះថ្លាដល់ពុំពោះសូមនមស្ការកោតក្រែងចំពោះព្រះដែលជាប្រគុណធម្មបាលជាព្រះមេគុត29នេះនឹងធ្វើនឹងការរាប់អានចំពោះព្រះថេរានិថេរៈគ្រប់ព្រះអង្គសម្រាប់ពុញ្ញាញោមពុទ្ធបរិស័ទសាធុសាប្រុសប្រុសស្រីគ្រប់គ្នាហើយជាពិសេសគឺចាស់ដើមទានប្រធានបុណ្យថ្ងៃនេះណាគឺបាសកលក្ខចន្ទដេតនិងបាសិកាលក្ខពេញចិត្តនិងបាសកៀបហើយសានទាំងគ្រួសារបានមានសទ្ធាជ្រះថ្លាចាត់ចែងធ្វើជាសង្ឃទានអញ្ចឹងណាណាសាធុតែបាសកបាសិកាទាំងអស់នេះក៏សិតតែជាអ្នកជ្រះថ្លាក្នុងគុណបរតនត្រៃជឿចិត្តស្ដាប់ព្រះធម៌និងធ្វើទានច្រើនកន្លែងបងហើយថ្ងៃនេះក៏បានចាត់ចែងនៅជាងហានវ៉ុនជូនប្រគិនប្រសងនៅទីនេះនឹងបានការចូលរួមពីពុទ្ធបរិស័ទនៅទីនេះផងដែរហើយឆ្លៀតឱកាសបន្តិចបន្តួចនេះក៏សូមឲ្យខ្ញុំគណៈអាត្មាបានសម្ដែងជាធម្មកថាខ្លះខ្លះជាទីចម្រើនចិត្តជ្រះថ្លាដែលមានស្រេចហើយមិនមែនជាបរិស័ទថ្មីជាបរិស័ទដែលធ្លាប់មានសទ្ធាជ្រះថ្លាជាស្រេចហើយតែត្រូវចម្រើនរឿយរឿយតទៅទៀតណាហើយកបជួនគ្នានឹងក៏ចម្រើនពរដល់បាសកលក្ខិណ្ឌេតផងកំពុងមានអពាតនៅនឹងក្រេបាទជាច្រើនឆ្នាំហើយអាត្មាក៏ធ្លាប់បានទៅជួបដល់កន្លែងបាន2ដង
ធម្មកថាឃ្លីចឹងសំដែងអំពីលក្ខណៈនៃបុគ្គលអ្នកមានសទ្ធាញាតិញោមសតេតជាអ្នកមានសទ្ធាប៉ិនក៏បីដឹងថាបុគ្គលអ្នកមានសទ្ធានឹងប្រកបដោយលក្ខណៈយ៉ាងណាខ្លះពីព្រោះសពថ្ងៃពាក្យសទ្ធានេះនរណាក៏ចេះនិយាយដែរជាពិសេសឲ្យតែអ្នកចេះកាន់ក្បាលមេក្រូរៃលុយគឺចេះប្រើពាក្យសទ្ធាសាធុសាធុអ៊ំមីងពូបងមានសទ្ធាជ្រះថ្លាកាន់បច្ច័យមួយបាច់ធំមកចូលបុណ្យអីចឹងដែលលើទេញាតិញោមគ្រប់បុណ្យដែលលើចឹងដែរដោយសារសទ្ធាហ្នឹងគឺត្រូវប្រើបានតែមួយម៉ូតហ្នឹងឯងទៅពាក្យសទ្ធានេះត្រូវបានមនុស្សខ្លាចអូលើតែសទ្ធាត្រូវតែអស់លុយថ្ងៃហ្នឹងក៏អស់លុយដែរបើមិនអស់លុយមិនបានគ្រឿងក្នុងអញ្ចឹងមែនទេសទ្ធាថ្ងៃសិលយកផ្កាទៅបន់ព្រះអង្គដងការសទ្ធាទេមិនចឹងសទ្ធាទេហ្នឹងអស់តែតាទិញផ្កាបូជាឥឡូវមិនបាច់ទៅបូជាព្រះអង្គដងការទេទិញផ្កាមកបូជាព្រះអង្គសុំកន្ទុយលេខសទ្ធាទេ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 នឹងលើមិនបាច់វែងឆ្ងាយស្មាននិយាយខ្លីៗថាប៉ិនញាតិញោមដឹងថាតើសទ្ធាហ្នឹងជាបុណ្យឬបាបសទ្ធាណាជាបុណ្យឬបាបអូមានសទ្ធាបាបផងហ៎មានសទ្ធាលោភទៀតអេមានសទ្ធាលោភដែរហ៎អូចង់បាននឹងសទ្ធាមិនប្រអាប់ទេប៉ុន្តែតែអាត្មាឲ្យអាត្មានិយាយត្រូវតែឲ្យយល់ដឹងរឿងខ្លះសទ្ធាគឺជាសោភណៈធម៌សទ្ធាមិនដែលយល់ខុសទេសទ្ធាមិនដែលនាំសត្វលោកទៅអបាយភូមិទេសទ្ធាគឺជាសោភណៈធម៌កើតជាមួយតែចិត្ត3ពួកទេកើតជាមួយនឹងកុសលកើតជាមួយនឹងវិបាកកើតជាមួយនឹងកិរិយាអត់ដែលកើតជាមួយអកុសលមិនដែលកើតជាមួយនឹងមោហៈមិនដែលកើតជាមួយនឹងលោភៈមិនដែលកើតជាមួយនឹងតោសៈទេអញ្ចឹងសទ្ធាជាបាបទេសទ្ធាជាបាបទេសទ្ធាមានអាក្រក់ទេសទ្ធាមានអាក្រក់ទេអត់ទេចុះយើងធ្វើបុណ្យប្រាថ្នានោះ
វាកណៈផ្សេងគ្នាអញ្ចឹងបានជាអ្នកវិនិច្ឆ័យធម៌ហ្នឹងផ្សាយតាមប៉ុស្តិ៍ផងតាមអ៊ីនធឺណិតផងហ្នឹងគាត់វិនិច្ឆ័យអាតំណឹងអត់ច្បាស់ទេគណៈពេលប្រាថ្នាវាមិនមែនសធាទេវាជាលោភៈប៉ុន្តែពេលគណៈជ្រះថ្លាលះបង់អាហ្នឹងគឺជាសតធាចឹងហើយបានជានៅក្នុងមហាបដ្ឋានសំដែងអំពីអកុសលជាបច្ច័យនៃកុសលអកុសលមែនប៉ុន្តែជាបច្ច័យនៃកុសលដោយគិតបំណងថាចង់បានអីមួយទើបលះបង់នៅទ្រព្យធននឹងធ្វើទានអកណៈលះបង់នឹងវាមានសទ្ធានៅក្នុងនឹងប៉ុន្តែអ្នកខ្លះចង់ដែរហើយអត់លះនោះអានឹងវាមានតែចង់តែបើអត់លះអត់ធ្វើពេលក្រណសទ្ធាបែបហ្នឹងវាត្រូវលំពាត់ដោយអកុសលទើបមានកម្លាំងខ្សោយបាទព្រះសម្មាសម្ពុទ្ធត្រាស់ថាសទ្ធាគឺជាដើមហេតុជាដើមចមនៃជំនឿទាំងឡាយក្នុងលោកប៉ុន្តែតួសទ្ធាហ្នឹងអត់ដែលខុសទេប៉ុន្តែវាអាចជាហេតុជាដើមចមនៃជំនឿខុសនឹងត្រូវផ្សេងផ្សេងទៀតពីព្រោះសទ្ធាគ្មានភ្នែកសទ្ធាអត់មានភ្នែកទេសទ្ធាគឺជាធម្មធាតុដែលរុញច្រាននៅចិត្តសន្តានរបស់យើងនឹងឲ្យក្រៀកចេញពីរណ្ដៅបាបរណ្ដៅអកុសលប៉ុន្តែដោយសារវាអត់មានចង្កូតវាអត់មានភ្នែកវាគ្រាន់តែរើផ្លុចចេញពីរណ្ដៅហ្នឹងទៅដូចឡានអញ្ចឹងខំលើរើផ្លុចចេញពីភក់ទៅធ្លាក់ជ្រោះក៏មានដែរប៉ុន្តែបានក្រៀកចេញអំពីរណ្ដៅសទ្ធានឹងដូចគ្នាអោសយើងចេញពីអកុសលប៉ុន្តែអាចចេញពីអកុសលរួចទៅវាធ្លាក់ទៅក្នុងស្អីមួយទៀតក៏មានដែរដូច្នេះទៅព្រះអង្គសម្ដែងអំពីបញ្ញាដែលដូចជាចង្កូតឬក៏ដូចជាត្រីវិស័យឬក៏ដូចជាពន្លឺភ្លើងឡានសម្រាប់តម្រង់ទិសដៅនៅពេលដែលវាចេញអំពីអកុសលនឹងហើយកុំឲ្យធ្លាក់ទៅក្នុងអកុសលដទៃទៀតបើប្រៀបជាមួយនឹងរថយន្តសទ្ធាដូចជាកម្លាំងម៉ាស៊ីនដែលទាញចេញអំពីរណ្ដៅភក់រីឯបញ្ញាប្រៀបឲ្យដូចជាចង្កូតចឹងឯងឧទាហរណ៍វែងឆ្ងាយពេកពិបាកគិតឥឡូវសម្ដែងតាមធម៌ថាលក្ខណៈនៃបុគ្គលអ្នកមានសទ្ធាពិតប្រាកដនឹងមាន3ចំណុចទី1អ្នកមានសទ្ធានឹងតែងប្រាថ្នាជួបនៅសប្បុរសឬក៏មនុស្សល្អនឹងលក្ខណៈទី1លក្ខណៈទី1នេះសំដៅទៅដល់ការជ្រះថ្លាទុកចិត្តទៅលើអំពើរបស់អ្នកដទៃនោះដូចជាមានសទ្ធាជាមួយនឹងព្រះសម្មាសម្ពុទ្ធឬក៏ជាមួយនឹងព្រះសង្ឃដែលមានឥរិយាបថគួរជាទីជ្រះថ្លាណានឹងដែលអាចគួរទុកចិត្តបានអាស្រ័យទៅលើការនិយាយស្ដីឥឡូវអាស្រ័យទៅលើការប្រព្រឹត្តគួរជាទីទុកចិត្តបានជ្រះថ្លាអង្គុយចិត្តនឹងលក្ខណៈទី1លក្ខណៈទី2របស់អ្នកមានសទ្ធាពិតប្រាកដនឹងគឺមានបំណងចង់តែស្ដាប់ព្រះធម៌
ិញចិត្តនឹងការស្ដាប់ធម៌ធម៌នឹងមិនមែនធម៌អសប្បរោះគឺសត្ថមសៈជាធម៌របស់សបោរោះពីព្រោះពាក្យថាធម៌នឹងអសប្បរោះក៏មានធម៌របស់គេដែរដូចក្នុងបរាពវៈសូត្រយើងដឹងហើយថាអ្នកដែលស្រឡាញ់ពេញចិត្តស្នេហាតែនឹងមនុស្សណាអសប្បរោះគប់ចិត្តក្នុងធម៌ឬមួយរបស់អញ្ចឹងអសប្បរោះហ្នឹងក៏មានធម៌ដែរធម៌ហ្នឹងគឺជាមាគាគឺជាការប្រព្រឹត្តនិងការយល់ដឹងរបស់គេឲ្យដឹកនាំសត្វលោកទៅរមិច្ឆាទិដ្ឋិហ្នឹងឯងជាធម៌របស់អសប្បរោះតែលក្ខណៈនៃបុគ្គលអ្នកមានសទ្ធាតែងពេញចិត្តស្ដាប់នៅធម៌របស់សប្បុរសដែលដឹកនាំបង្ហាញអំពីការពិតហើយនឹងលក្ខណៈទី3ជាអ្នកលះបង់នៅសេចក្តីកំណាញ់សារឡើងវិញទី1លក្ខណៈបុគ្គលអ្នកមានសទ្ធាទី1ម៉េចភ្លេចអស់បាត់តែត3ចំណុចជាងកាលអត់ចាំអ្នកខ្លះទៀមទាអាត្មាឲ្យដាក់ប្រម៉ោងទី1ចូលចិត្តចូលទៅអង្គុយចិត្តនឹងមនុស្សល្អឬក៏អ្នកមានសិលជាសប្បុរសទី2ពេញចិត្តនឹងការស្ដាប់នៅធម៌របស់សប្បុរសទី3ជាអ្នកលះបង់នៅមច្ឆរិយយេសេចក្តីកំណាញ់នឹងជាអ្នកមានលក្ខណៈជាលក្ខណៈសម្គាល់របស់បុគ្គលដែលមានសទ្ធា